ដែលបានធ្វើការរបាំថ្វាយព្រះពរដែលសម្ដែងដោយសិស្សមត្យមនៃសាលាវិចិត្រសិល្បៈបានក្រាបបង្គំលានិងគោរពលាទៅជាបន្តទៅនេះខ្ញុំម្ចាស់នាងខ្ញុំសូមថ្វាយតតនិងជូនទេសនានៅបទចម្រៀងចំនួន 4 បទទៀតដែលបទទី 1 មានចំណងជើងថាភ្នំពេញជាព្រះរាជនិពន្ធព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋច្រៀងដោយក្រុមសិល្បករសិល្បៈការនីចម្រុះ បទទី 2 មានចំណងជើងថាកូនចៅសូមថ្វាយព្រះពរសម្ដេចម៉ែច្រៀងដោយក្រុមសិល្បករសិល្បៈការនីចម្រុះឯបទទី 3មានចំណងជើងថាជលសារដួងចិត្តច្រៀងដោយលោកព្រាបសវណ្ណនិងបទទី 4មានចំណងជើងថាទេសភាពដងទន្លេមេគង្គច្រៀងដោយអ្នកនាងឈិនសុរាវីសូមបង្គំជើងតតនិងគ្រប់អញ្ជើញទេសនាដោយមេត្រី
chạy thuốc nê xa nộp chất còm sót cắt chốn là xa rau quân lý chặn thla tăng nét ao ra khao xa đuông chất tất chốn cho bạc trùng sông vẽ ruột cột chỉ vứt ruột đen sài thuốc một nét nâng sài mây rừng quân sài bánhจะจิตนักอ่านเธอ